Chấm ran po nhận nhau bột bò sạch tầng ở và ngày đi play bẩn tích chấm ran po sập đau sập ta khơi bằng hai nhầm pi video bẹ phần của song ngày đấy cứ bằng hai nhầm pi video bẹ phần đằng cà rồi biếtในการធ្វើអំបោសធៀងដូងសម្រាប់ប្រើប្រាស់នៅក្នុងគេហដ្ឋានក៏ដូចជាក្នុងវត្តអារាមផងដែរហើយបើសិនជាអស់លោកពុទ្ធបរិស័ទយើងសង្ឃឹមពេលដែលមើលហើយយល់ឃើញថាវីដេអូនេះមានប្រយោជន៍ក៏សូមឲ្យជួយចុច Subscribe ក៏ដូចជាចូលរួមចុចរំលែកចែករំលែកបន្តផងចំណបានបងហើយពាក់ព័ន្ធនឹងការធ្វើអំបោសនេះខ្ញុំកណាត់អាត្មាភាពសង្ឃឹមក៏ដូចជាជឿជាក់ថាពិតជាលោកម្ចាស់ក៏ដូចជាញាតិញោមពុទ្ធបរិស័ទដែលចេះធ្វើអំបោសក៏ប៉ុន្តែទន្ទឹមនឹងការចេះធ្វើនេះក៏មានពុទ្ធបរិស័ទក៏ដូចលោកម្ចាស់មួយចំនួនដែលអត់ចេះធ្វើផងដែរអញ្ចឹងញាតិញោមពុទ្ធបរិស័ទក៏ដូចលោកម្ចាស់ដែលអត់តន់ចេះធ្វើអាចមើលតាមវីដេអូនេះបានណាចំណបានពោហើយមួយទៀតដែលញាតិញោមពុទ្ធបរិស័ទក៏ដូចជាលោកម្ចាស់ដែលមានតាមវត្តមានដើមដូងធាងដូងកុំចោលវាឲ្យសោះបើយកមកកោតដើម្បីយកធាងដូងដើម្បីធ្វើអំបោសដើម្បីធ្វើអំបោសសម្រាប់ប្រើប្រាស់ក្នុងវត្តហើយក៏សូមអធិស្ឋានចំពោះញាតិញោមពុទ្ធបរិស័ទថ្ងៃនេះគឺវីដេអូញញ៉ៃបន្តិចដោយសារតែពេលដែលខ្ញុំកណាត់អាត្មាភាពធ្វើអំបោសហ្នឹងគឺមានកូនឆ្កែទូចមកប្រឡែងមកទាញមុខទាញក្រោយប្រឡែងញញ៉ៃពេញនឹងឯងចឹងសូមអធិស្ឋានហើយចឹងក៏សូមតាមដានអំពីរបៀបនៃការធ្វើអំបោសចាក់អំបោសទាំងអស់គ្នា